វិនិយោគលើអាចារ្យត្របហតិភ័យទៀតនៅក្នុងពីឆ្នាំ2023នេះអ្នកវិនិយោគដែលគាត់រ៉េតមានន័យថាការផ្ដោលការជាជំរឹះមួយបាទក្នុងការវិនិយោគហ្នឹងអាចារ្យត្របគឺនៅលើគេបាទដោយសារតែទិញអាចារ្យត្របយើងបានទ្របពីនេះទៅបងប្អូនទាំងអស់គ្នាមូលមកកាន ប្រធានបាតទី2ដែលយើងនឹងជជែកពាក់ព័ន្ធជាមួយនឹងចំណេះដឹងនៅក្នុងវិស័យចំណាវត្ថុសប្តាហ៍មុននិងសប្តាហ៍នេះគឺដោយគ្នាយើងនឹងមានវាគ្មិនពិសេសដែលនឹងមកជួបជជែកពាក់ព័ន្ធជាមួយនឹងការវិនិច្ឆ័យគឺបងសនសៀបដែលជាប្រធានសមាគមផ្នែកអ្នកវិទ្យាតម្លៃនៅផ្នែកជំនាវត្ថុកម្ពុជាជួបបងបាទជួបកំតលើកលេខទី2ហើយដែលបងមកចូលរួមពាក់ព័ន្ធជាមួយនឹងការចែករំលែកចំណេះដឹងប្រធានបាតមុនយើងបានជជែកជីច្រើនពាក់ព័ន្ធជាមួយនឹង អឺហេតុអីបានជាយើងគួរតែ ng ឬមួយក៏ផ្ទែងមិនដូចដើម្បីបានផលចំណេញក្នុងស្ថានភាពភាសេដ្ឋកិច្ចបែបនេះរហងថ្ងៃអញ្ចឹងថ្ងៃនេះយើងចង់លំអិតជាងមុនទៀតពាក់ព័ន្ធជាមួយនឹងតើហេតុផលអីគេដែលយើងគួរតែវិញយោគនៅក្នុងស្ថានភាពសេដ្ឋកិច្ចអសើរល្អបាទអរគុណចាន់កំថងសម្រាប់សំណួរតាមប្រដើខ្ញុំទទួលបានសំណួរនឹងច្រើនបាទមានហេតុផលអីខ្លះដែលថានៅក្នុងសេដ្ឋកិច្ចដែលមិនសូវល្អហ្នឹងត្រូវតែវិញយោគគួរតែវិញយោគបាទអញ្ចឹង អាចារ្យណត្រប់ដែល all all វាផុសចេញឡើងគឺនៅពេលដែលសេដ្ឋកិច្ចមិនសូវល្អហ្នឹងហើយបាទបាទហើយវាជាឱកាសសម្រាប់អ្នកដែលចាំពិនយោបាទឱកាសឬឱកាសអីខ្លះហេតផតអីខ្លះបាទបាទទី1តម្លៃអាចារ្យណត្រប់ទូថ្លៃបាទពួកអត់សូវមានអ្នកទិញបាទបាទបាទអត់សូវមានអ្នកទិញចឹងអ្នកលក់ច្រើនបាទអាចអាចារ្យណត្រប់តម្លៃដែលគាត់អ្នកដាក់លក់ហ្នឹងភាគច្រើនគឺគាត់មើលទៅលើទីផ្សារទៅគេដាក់ឯងច្រើនចឹងដាក់ប៉ណ្ណេះ បាទបាទហើយប្រហែលប៉ិនេះបានមានគេចាប់អារម្មណ៍អីចឹងទៅបាទហើយចំណែកឯទី2គឺឱកាសក្នុងការចរចានៅពេលដែលយើងមានអាចចរចាទ្របច្រើនសម្រាប់យើងមើលហ្នឹងបាទយើងចរចាបើតាមរូបមន្តរបស់រីបូតរូបតក្យូសគីអ្នកដែលគាត់មានប័ណ្ណពិសោធន៍វិនិយោគទៅលើអាចចរចាទ្របហ្នឹងយូរឆ្នាំចាស់វសាហើយគាត់ក៏ជាមហាសាធិយមួយដែរនៅនៅលើពិភពលោកហ្នឹងបាទគាត់ បានប្រាប់ថាយើងទៅមើលអាចារ្យត្រួតឲ្យបាន100បាទបាទហើយយើង offer 10បាទអូយើង select 10បាទបាទបន្ទាប់មកទៀតយើង offer 3មានន័យថាយើងចរចា3បាទបាទហើយយើងយក1បាទបាទអញ្ចឹងយើងដាក់មើលឲ្យបាន100បាទហើយយើងដាក់មើលយ៉ាងម៉េចបាទអាចារ្យត្រួតវាមានច្រើនអញ្ចឹងយើង select ទីមួយយើងជ្រើសរើសថាតើប្រភេទអាចារ្យត្រួតប្រភេទអីដែលយើង ចង់ទិញហើយទីតាំងបែបណាតម្លៃមហផែប្រមាណបើសិននេះយើងលັດធិបយើងយើងចង់ចូលវិនិយោគត្រឹម10 20ម៉ឺនអញ្ចឹងយើងទៅរមើល10 20ម៉ឺន10 20ម៉ឺនមាននៅកន្លែងណាខ្លះបាទបាទបាទប្រភេទផ្ទះណាខ្លះប្រភេទតន្ត្រតាប់យ៉ាងម៉េចខ្លះបាទបាទប៉ុន្តែបើសិនជាយើងមានកម្រិតលឺហ្នឹងយើងមើលតែលឺហ្នឹងដែរបាទអញ្ចឹងពេលដែលយើងមើលហើយហ្នឹងយើងអាចចោទចាស់បានដែរមែនទេបាទបាទមើលទៅដល់100ផ្ទះហើយយើងសន្លឹកដល់10មក បាទយើងជ្រើសរើសយកដល់10មកហើយយើងចរចាដល់3នេះបាទបាទហើយយើងរើសយកដល់1អញ្ចឹងគួរតែបាន1ហ្នឹងគឺល្អបាទប៉ុន្តែនៅក្នុងហ្នឹងដោយកັບពីសប្តាហ៍មុនយើងឃ្លីបវីដេអូមុនដែលបានយើងនិយាយគ្នាហ្នឹងគឺយើងត្រូវការព័ត៌មានច្រើនបាទនៅក្នុងហ្នឹងអឺហើយចំណែកទី3នោះទៀតសោតគឺតម្លៃនៃអចនៈទ្របហ្នឹងរយៈពេលវាមិនមែនសុទ្ធតែធ្លាក់រហូតទេ ដល់រយៈពេលនាមួយវានឹងឡើងវិញបាទវាមានវត្តជីវិតរបស់វាបាទក៏ប៉ុន្តែជាទូទៅយើងមើលទៅតាមស្ថានភាពជាក់ស្ដែងបើសិនជាស្ថានភាពសេដ្ឋកិច្ចនឹងវាត្រូវការទីមទៀនដូចបច្ចុប្បន្ននេះយើងដោយសារតាកូវីដផងដោយសារតាសង្គ្រាមផងវារយៈពេលយូរអញ្ចឹងការរយៈពេលនៃការឡើងវិញនឹងវាអាចរយៈពេលវែងដែរបាទអញ្ចឹងរយៈពេលវែងវាអាចចន្លោះឡើងពីត្រឹម10ឆ្នាំសំដៅ5ឆ្នាំឡើងបាទបាទអញ្ចឹងនៅក្នុងនោះ បាយយើងវិនិយោគទុក5ឆ្នាំឡើងគឺมันសង្កេតថាមិន99.9សង្កេតថា100%វាត្រូវតែឡើងវិញបាទអញ្ចឹងយើងទទួលបានផលចំណេញពីនឹងមកវិញវានឹងច្រើនវាកើនឡើងក្នុងរយៈពេលវែងហើយសម្រាប់ចំណុចទី4ជាចំណុចចុងក្រោយដែលខ្ញុំគិតថាវាសំខាន់វិនិយោគឬអចលនទ្រព្យហានិភ័យទីបនៅក្នុងປີឆ្នាំ2023នេះអ្នកវិនិយោគដែលគាត់រ៉េតមានន័យថាការ បដលការជាជំរឹះម oh, ួយបាទនៅក្នុងការវិនិយោគហ្នឹងអជាតណត្របគឺនៅលើគេបាទដោយសារតែទិញអជាតណត្របយើងបានទ្របបាទជារបស់ពិតមិនមែនមិនមែនថារបស់ដែលដែលដដែលនៅលើទីផ្សារឬនៅលើអីដែលយើងមិនមានមិនឃើញចាក់លាក់ណាឥឡូវដោយថាយើងវិនិយោគទៅលើ stop បាទទៅលើភាគហ៊ុន បាទអានឹងសូតតែជារបស់ដែលយើងមើលឃើញហ្នឹងមែនទេបាទបាទក៏ប៉ុន្តែបើយើងវិនិយោគលើអាចារ្យត្របយើងមើលឃើញបាទប៉ុន្តែដីឡៃយើងត្រូវតែវិនិយោគទៅដកទៅលើអាចារ្យត្របឲ្យបានអាចារ្យត្របពិតប្រាកដបាទបាទជិះវៀងយើងការវិនិយោគអឺដែលមិនទាន់ពិតប្រាកដ បាទយើងជឿវិញថាទិញចតទ្របអាចបានប្លង់ឧទាហរណ៍ណាបាទបាទតោះយើងទិញនឹងគឺបានប្លង់អានឹងគឺមានន័យថាអានឹងរបស់យើងពិតប្រកបហើយបាទហ្នឹងហើយអញ្ចឹងខ្ញុំមាន4ចំណុចហ្នឹងបាទហើយណាមួយដែលអាចថាយើងដឹងស្រាប់ហើយប្រជាជនមានកํานានរហូតនៅប្រទេសកម្ពុជាយើងអត្រាកํานានពជាជន500ដុល្លារមានអាប់នៅវិជាមានដុល្លារអាចដូចមិនដាក់នៅជប៉ុនចាប់ដើម អតិជំនាញមេអត្រាបជាជនធ្លាក់ចោលដូច្នេះខ្ញុំជាថាដំលើការកន្តការឡើងហើយសេដ្ឋកិច្ចរបស់យើងដូចបងលើកឡើងពីពីសប្តាហ៍មុនអញ្ចឹងគឺសេដ្ឋកិច្ចយើងនៅមានទំហំធំច្រើនទៀតដែលអាចវិចម្ដែនបានយើងអាចតេទៀងវិនិយោគកិនច្រើនចំឡាយរបស់យើងនៅនៅទូទាំងបាពីភាពជាមួយនឹងបណ្ដាប្រទេសជុំវិញនឹងដែលជាកតាម positive ច្រើនមែនតែនក្នុងការវិនិយោគនៅលោកអច្ចណៈទ្របដូចបងលើក ឡើងពីប្រធានប័ត្រមែនចឹងថាយើងទៅមើលអាចនៈវធ100ខ្ញុំស្ទាប់លឺ concept មួយនឹងដែរហើយក៏មានអ្នកខ្លះក៏និយាយថាអូមងតើមើលឃើញ100ហ្នឹងគិតតែបាតតែអាល្អហ្នឹងចុះចំពោះបងបងក៏ថាធ្វើម៉េចដើម្បីកុំឲ្យអាបាត់បង់ឱកាសហ្នឹងព្រោះថាបើសិនជាគាត់ចាយទៅដើម្បីតែមើល100កន្លែងហើយដើម្បីមើល10កន្លែងដើម្បីចរចាតែញមកកន្លែងអញ្ចឹងគាត់អាចនឹងចំណាយពេកច្រើនមែនតើតាមការទៅទួបានឱកាសហ្នឹងចុះពួកបងគិតមិនេចដែរចំពោះខ្ញុំខ្ញុំគិតថា bà bà sân chia uh, quạt mình toàn tập tu là rom tha quạt mình toàn tục chất tha tinh tới chừng này quạt mình sẽ phải chặt tinh nhỉ bà bà chia sẻ nông lại lạ, dạng để nhom dương để dương lược thiên bọt thật xây được cái mình xây lò bà bà chưa ra quạt chặt tinh nhỉ bà bà đây tôi tại quạt miên tụm nốt chất từ quạt sẽ phải chặt tinh bà tụm nốt chất ai cả, trên pì pì tìm mối với quạt luôn bà này. bà luôn này ទី2គឺគាត់ទុកចិត្តអ្នកដែលនាំទៅមើលបាទបាទទុកចិត្តអ្នកនាំទៅមើលនឹងអាចថាគាត់ស្គាល់បានច្រើនគាត់ដឹងច្រើនអំពីភ្នាក់ងារជាពិសេសអ្នកងារចតទ្របដែលមានអញ្ញាបានរបស់យើងនេះបាទបាទអញ្ចឹងអ្នកខ្លះគាត់ហៅថាម៉ួយណាបាទបាទជាម៉ួយរបស់គាត់អញ្ចឹងគាត់ឲ្យទៅគាត់ដឹងថាហ្នឹងវាល្អហ្មងបាទបាទអញ្ចឹងគាត់ជឿជឿតាមបាទចំណែកឯអ្នកដែលមិនទាន់មានទំនាក់ទំនាក់ទំនងខ្ញុំជឿថាគាត់ត្រូវតែដើរមើលហេសបាទ គាត់គួរតែដើមើបាទហើយទៅដល់100ពេលខ្លះប្របាដែរដូចកំដុងលើកឡើងមិញឱកាសវាលើកងើបឡើងមកហើយបន្តតែយើងមើលមិនឃើញបាទមើលមិនឃើញអញ្ចឹងយើងចាប់អត់បាននេះឱកាសនោះព្រត់ទៅបាត់ហើយបាទហើយចុះយើងធ្វើម៉េចដើម្បីមើលឃើញមើលឃើញមានតែព័ត៌មានទេណាបាទមានតែព័ត៌មានទេទាំងគេទាំងខ្ញុំដូចគ្នាណាបងខ្ញុំចាំពីសាច់រឿងខ្ញុំមួយករណីដីនៅកំពង់សោមបាទ ក៏នឹងគេដាក់ឡៃឡងតាមទនាគាបាទតាមទនាគាហ្នឹងនៅពេលដែលខ្ញុំជាអ្នកនៅក្នុងវិស័យហ្នឹងយូរខ្ញុំដឹងថាតម្លៃហ្នឹងវាក្រមទីផ្សារស្រាប់បាទបាទខ្ញុំវាយតម្លៃទៅមកកាเรប្រហែលជា24ដុល្លារកាលហ្នឹងណាបាទតែគេលក់តែ12ដុល្លារទេអញ្ចឹង50%ហើយ ថាទៅរយតើយើងកាត់ប្លង់យើងចេញលុយខ្លួនឯងបាទអញ្ចឹងយើងចេញលុយយើងអាចថាយើងអស់មួយចំនួនទៀតវាឡើងទៅដល់ប្រហែលជា14 15អីប៉ុណ្ណាបាទបាទបាទតែដល់ពេលយើងទៅដេញថ្លៃយើងនៅស្ទាក់ស្ទើបាទនៅស្ទើអារឿងឲ្យតម្លៃហ្នឹងយើងគិតថាប៉ណ្ណឹងបានហើយចាប់តើបានទៅលះលឺអ្នកតន្ត្រីដែលគាត់មិននៅក្នុងវិស័យហ្នឹងណាគាត់លឿនជាងបាទគាត់លឿនជាងអញ្ចឹងយើងបတ်ឱកាសនឹងបတ်ហើយដល់ពេល2ខែក្រោយមកគេប្រកាសផ្លូវលម្អានលឿនឡើងពុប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 ស្ាក់ស្ាក់ អើកាលខ្ញុំទៅដេញថ្លៃហ្នឹងប្រហែលជាខ្ទង់50000ទេបាទឥឡូវនេះវាឡើងចូលប្រហែលជាជាង1លានណាវ៉ាវអញ្ចឹងប្រហែលបាទពួកវានៅទីតាំងល្អបាទបាទហើយកាលនោះវាអត់មានស្អីទេនៅរបន់នោះដល់វាឥឡូវរបន់នោះវាឡើងចឹងហ្នឹងហើយអញ្ចឹងបើសិនជាខ្ញុំអឺសរុបមកវិញគឺថាបើសិនជាគាត់អ្នកនៅក្នុងវិស័យហ្នឹងគាត់គួរគាត់ដឹងព័ត៌មានគាត់មិនបានចាំដល់ទៅមើលច្រើនគាត់100កន្លែងនេះគាត់អាចសម្រេចចិត្តបានភ្លាមភ្លាមប៉ុន្តែសម្រាប់អ្នកដែលគាត់ថ្មីគាត់ធ្វើម៉េច អាយគាត់មានអារម្មណ៍ថាអូខេអានឹងតេញចំណេញមែនចាំមើលកាន់តែច្រើនកាន់តែមានព័ត៌មានច្រើនដើម្បីធ្វើការសម្ដែងចិត្តបាទអ្វីដែលខ្ញុំត្រឡប់មកវិញគឺការគឺទំនុកចិត្តបាទទំនុកចិត្តដើម្បីកសាងទំនុកចិត្តសម្រាប់ខ្លួនខ្លួនយើងជាអ្នកវិញ្ញោកឬក៏ពួកគាត់ដែលចង់វិញ្ញោក បាទបីក៏សាងទំនុកចាត់ឲ្យខ្លួនឯងហ្នឹងគឺត្រូវតែចេញទៅមើលបាទហើយនឹងចេញទៅជួបជាមួយនឹងអ្នកដែលមានបទពិសោធន៍នៅក្នុងវិស័យហ្នឹងបាទបាទបាទចេញទៅមើលអាចអាចត្រួតចេញទៅសួរអាហ្នឹងគឺឱកាសវាលេចឡើងមកប៉ុន្តែបើសិនជាឧទាហរណ៍ថាយើងអត់ចេញទៅទៅមើលនេះចេញទៅក្រៅទៅសួរជាមួយនឹងអ្នកមានបទពិសោធន៍ឬក៏ភ្នាក់ងារយើងមានបរិបទមកពីណាបាទបាទអញ្ចឹងយើងមើលតែទូរស័ព្ទនេះបាទបាទ ມືຕາຕູສັບມືລະເຄືອງພໍມຽນຫຼາງຈົ້ສຫຼາງຈົ້ສນະແດນີ້ເຕັຍແດນູເຕັຍແດນີ້ລູກແດລູກລູກຈັ່ງເນາະບາອັນຈັ່ງເຈືອງອັດບານຕຕວານບານຜໍອີ່ໃດເຕປີພີ່ຂອງນຶງມາໃຫ້ຕະຫຼອດມາໄວໄປຄະຄັນຕຂີ້ລຈັ່ງຕກ rau ຕິດເດໂດຍສາຕຊິເຂັຈອັດເສີລໍແມ່ນເດຫັ່ງຫຍັງບາອັນນັ້ນເຈືອງຄັນບາລັດຕະໄພລັດຕະບັດອາກາດບາບາໃຫ້ເດໄປບານອາກາດບານແດນາບານຕເລືອແນດ សម្លឹងមើលឃើញឱកាសនៅក្នុងហ្នឹងបាទបាទបាទជួយតកតងជាមួយនឹងបងថាអឺអាចក្នុង5ឆ្នាំទៀតដើម្បីដើម្បីអាចទទួលផលចំណេញបងគិតថា5ឆ្នាំពីឥឡូវទៅឬមួយក៏5ឆ្នាំបើយើងគិតពី Covid មកស ਾਲ 2-3ឆ្នាំទៀតបងខ្ញុំគិតថាអជនៈទ្របនៅក្នុងសម្ឡងពេលដែលសេដ្ឋកិច្ចមិនសូវល្អនេះគឺខ្ញុំចាប់រាប់ពីអឺពេលវេលាដែលចាប់ដើមបាទបាទពេលវេលាដែលចាប់ដើមអញ្ចឹង នៅពេលដែលវាចាប់ដ ाम នឹងយើងអត់ច្បាស់ទេប៉ុន្តែដល់ពេលមកដល់ឥឡូវនេះឥឡូវហ្នឹងវាដូចជាការចាប់ដ ाम ពីមុនដែរវាចាប់ដ ाम សង្គ្រាមមិនកូវីដទេអាហ្នឹងវាថ្មីមួយទៀតណាបាទបាទអញ្ចឹងអ្វីដែលយើងនៅមិនច្បាស់លាស់គឺរឿងសង្គ្រាមហ្នឹងទេពេលណាបញ្ចប់អីហ្នឹងគឺវាទៅតាមនឹងទៅបីតែការអឺការ predict ការការព្យាករទៅលើសេដ្ឋកិច្ចហ្នឹងក៏គេមើលទៅលើផ្នែកហ្នឹងមួយដែរបាទក៏ប៉ុន្តែយើងគិតថារយៈពេលវែង ពីថ្ងៃដែលចាប់ដើមសង្គ្រាមរហូតដល់5ឆ្នាំក្រោយវាប្រហែលជាមិនយូរអញ្ចឹងនេះបាទយើងមើលសង្គ្រាមលើកលើកទី1ប្រហែលរយៈពេលប្រហែលឆ្នាំសង្គ្រាមលើកលើកទី2រយៈពេលប្រហែលឆ្នាំអញ្ចឹងវានេះវាគ្រាន់តែជាសង្គ្រាមរវាងប្រទេសនឹងប្រទេសទេបាទវាជាចំណាយតូចមួយទេបាទក៏ប៉ុន្តែយើងក៏មិនគិតថាវា positive ទាំងអស់ដែរវិជ្ជមានទាំងអស់ដែរវាចំណុចខ្លះដែលយើងមិនដឹង អឺទៅលើសង្គ្រាមហ្នឹងក៏យើងមិនអាចភៀកក៏បានដែរបាទប៉ុន្តែបើសិនជាអឺការវិនិយោគដែលយើងគិតថាទាល់តែ100%យើងទើបយើងសម្រាប់ចិត្តវិនិយោគអាហ្នឹងអត់អាចកើតមានឡើងទេហ្នឹងហើយបាទ risk មានតិចតួចហានិភ័យបាទប្រហែលតែតែមានបាទតែតែមានបាទចុះបងតកតងជាមួយនឹងបញ្ហាសេដ្ឋកិច្ចដែលយើងថាវាជាឱកាសច្បងក៏ធ្លាប់ ជួបម្ដងដែរក្នុងការឆ្នាំ2007 2008បងក៏នៅក្នុងវិសាចំណាវធដែរបងអាចនិយាយពីបកពិសោធន៍នឹងថាតាបន្ទាប់ពីមានបញ្ហានឹងហើយរយៈពេលប្រមាណទើបយើងអាចចាប់ផ្ដើមមានសន្ទុះសេដ្ឋកិច្ចឡើងវិញទីសាចំណាវធមានការផុសផុលឡើងវិញបាទខ្ញុំមិនចាំទេសន្ទុះសេដ្ឋកិច្ចកាលពីឆ្នាំ2008ហ្នឹងបាទប៉ុន្តែខ្ញុំចាំទៅលើការសិក្សារបស់ខ្ញុំដែលធ្វើទៅលើអាចដល់តรวจតម្លៃដៃនៅក្នុងតំបន់ អឺរាជធានីភ្នំពេញតំបន់អឺតំបន់កដាលដែលឥឡូវហ្នឹងយើងបែងចែកជាខណ្ឌ5នៅក្នុងហ្នឹងខណ្ឌបឹងកងដូនពេញអឺជុំកាបូន7មករាហើយនិងទូកបាទអញ្ចឹងខាងហ្នឹងខ្ញុំសិក្សាមើលទៅតម្លៃអាចចលនាត្រួតធ្លាក់រហូតទៅដល់អឺយើងធ្លាក់ចាប់ផ្ដើម កើនឡើងនឹងគឺ2017ហើយនឹងដើមឆ្នាំ2018ឆមេះទី1នឹងបោះចណោលរួចឆមេះទី2គឺចាប់ដើមធ្លាក់តិចតិចហ៎បាទបាទហើយចូលមកដល់ឆ្នាំ2019ធ្លាក់បន្ថែមទៀត2010ធ្លាក់ដល់បាតបាទអូមែន2008 2009ហ្នឹងមិនមែន2018 19ប្រហែលមិនលើក2018 19អូសំទុះ2008 2009 2010ធ្លាក់ដល់បាតហើយ2011 2012ទៅឡើងតម្លៃដីប្រហាក់ប្រហែល ដើមវិញ2008វិញបាទអញ្ចឹងវាចំណាយពេល2ឆ្នាំដើម្បីធ្លាក់ដល់បាត់ហើយឡើងមកវិញចំណាយវា2ឆ្នាំបាទបាទអញ្ចឹងបាទសរុបទៅតាំងពីចុងដល់ដើមប្រហែលជា4ឆ្នាំវាឡើងតម្លៃមកដល់វិញប៉ុន្តែដោយសារតែយើងអត់មានទិន្នន័យថាតើសកម្មភាពនៃការទិញដូរពេលនោះវាប្រៀបធៀបគ្នាយ៉ាងម៉េចយើងវាមិនមិនបានគ្រប់គ្រងច្បាស់ទេបាទបាទអញ្ចឹងនៅក្នុងពេលហ្នឹងខ្ញុំឃើញថាយើង បើយើងនិយាយពីសេដ្ឋកិច្ចឆ្នាំអចនត្រតពវាដើមុខក្រយវាតែពីមុខក្រយចឹងខ្ញុំសង្កេតមើលណាបាទបងសេដ្ឋកិច្ចឡើងការដំណើរការនៃការទិញលក់អចនត្រតនោះវាមានឡើងទៅទៅគ្នាតិចតិចចាបាទបាទនៅពេលដែលវាចុះអានេះក៏ទៅតាមក្រយដែរបាទបាទប្រហែលប្រហែលចន្លោះ6ខែទៅ1ឆ្នាំដែរអញ្ចឹងអចនត្រតដេញតាមសេដ្ឋកិច្ចបាទត្រូវដើរដេញតាមសេដ្ឋកិច្ចអញ្ចឹងបើយើងធៀបនៅក្នុងពេលបច្ចុប្បន្នកាលពី Covid យើងចាប់ផ្ដើមកូវីដដែលនៅបន្ទុះនៅខ្មែរយើងឆ្នាំ2021 2020 2021មែនបាទ2021ខ្លាំងបាទ2021ខ្លាំងហើយយើងមើលសេដ្ឋកិច្ចរបស់យើង2021វាដក3%បាទបាទដក3% 2022យើងឡើងងើបមកវិញបាទខ្ទង់3 2 3%បាទហើយ2023នេះ ការព <traps> <dividends> <ob> ្យាករថា5.5%បាទអញ្ចឹងយើងឡើងតិចតិចហើយអាចចូលត្រួតវាទៅតាមក្រោយនឹងតិចតិចដែរបាទបាទអញ្ចឹងវាងើបអញ្ចឹងបាទអញ្ចឹងគ្រាន់តែថាយើងកាលនោះយើងព្យាករបានដីសាតែវាមានវិបត្តិតែមួយឥឡូវនេះវិបត្តិវានៅច្រើនវានៅតបន្ទាប់ពីគូវីដគូវីដខ្ញុំគាត់ថាវាឡែងជាបញ្ហាហ្នឹងហើយឥឡូវនៅសង្គ្រាមសង្គ្រាមនឹងវាបញ្ហាដីសាតែវាពាក់ព័ន្ធជាមួយនឹងការធ្វើអាជីវកម្មឬក៏ចំនួនពិភពលោកដែលប្រតិកាលាគ្នានេះទេបាទបាទ ចុះច uh, eh, ំពោ people people. ះខ <ini> ្ញុំវិញខ្ញុំគាត់ថាពេលកាលខ្ញុំចាប់បាន2007 2008នៅក្នុងក្នុងខ្ញុំពេញសឹងតែអត់មានអាជីវកម្មพอផលទេបាទប៉ុន្តែនៅឆ្នាំ2020ជាដែលពេលមានវិបាកហ្នឹងមុននឹងមានវិបាកហ្នឹងយើងចាប់ផ្ដើមមានសន្ទុះនៃការបើកអាជីវកម្មច្រើនមែនតែនហើយអាជីវយើងនិយាយថាប្រកាសរហទិ៍របស់យើងវារៀងមើលទៅចម្រោះបែបច្រើនជាងមុនអញ្ចឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអឺ សេដ្ឋកិច្ចរបស់យើងនៅតែមានសកម្មភាពព្រោះវាมันស្ទុះផុលតែខ្ញុំនៅតែមានចំណឿថាវាគ្រាន់បានជាងឆ្នាំចំនួនមុនជួចម្ពោះបងបងគិតមិនដែរអឺខ្ញុំសម្លឹងមើលទៅខ្ញុំពិបាកនិងព្រួយបាមិនមែនទៅ2008 2009ហ្នឹងគឺកំណើនសេដ្ឋកិច្ចរបស់យើងវាធ្លាក់មកក្រោមមកក្រោមដល់ខ្ញុំខ្ញុំមិនចាំច្បាស់ទីដល់ចំនួន mà đá nó có bởi tại đợt 2 năm 2012 vị lãng mà វិញ cứ lãng đó 7% mà đà. Chứ dương ni dương lãng mà đó 7 đó đà. Nâng hay bổng. Nâng 5.5% có bởi tại 5.5 hay năng 7% ca chnọn nung tùm hum vị khóc khnê. Khóc khnê nâng hay bổng. Ba tùm hum tực luy sọp ba. Đuộc ờ công thong lược lãng mịnh năng lơ năng có a chi vucam trần. Ba. Ba hay năng sakam phiep nai ca thưa <laughs> chnọn thưa ca ngiep phsei phsei đạ mòn đong khnê năng có ba trần như mụn đà. Ba. Hay mọ yang tiệt dương miên ដោយតិចណូឡូជ uh, ីបាទបាទក៏កំពុងតែរៀបចំហើយលោកម្នាក់កំពុងតែផុសផលប្រើវាដើម្បីជិះអត្ថប្រយោជន៍សម្រាប់មុខរបរក៏ដូចជាការងាររបស់យើងអញ្ចឹងខ្ញុំជឿថាក្នុងរយៈពេលឆ្នាំ2022 23ដែលយើងកំពុងនៅនេះគឺយ៉ាងគាត់របស់យើងមុនបន្តិចដែរបាទបាទបាទ ច जा जा right, ុះតកតជាមួយនឹងយើងនិយាយថាក្នុងចំណុចដីឯងគូវិនិយោគក្នុងពេលវាមានសេដ្ឋកិច្ចមិនសូវល្អហ្នឹងវាមានឱកាសចរចាបាទអញ្ចឹងតកតមួយការចរចាបាទពិសាលខ្ញុំផ្ទាល់ដែរពេលខ្លះគាត់ឃើញតែឱកាសចរចាហ្នឹងគាត់លេងតគេស្ងតា50 50% 70%តើបីធ្វើការទិញលក់ខ្ញុំគិតថាអាហ្នឹងជាទៅសាល្អឬមិនក៏មិនដែរខ្ញុំគិតថាវាគឺជាអត្តចរិតរបស់អ្នកវិនិយោគរាមរៈដែលមានភាពភោភផ្លាច់ពីគ្នា គាត់មកឃើញឱកាសនឹងយ៉ាងម៉េចអ្នកខ្លះក៏អត់ចង់វិញ្ញោទេគាត់បានថាអឺបើសិនជាវាធ្លាក់មកដល់ត្រមនឹងបានគាត់យកបាទបាទម្នាក់ទៀតគាត់ថាឱកាសតែដល់ត្រមនឹងគឺគាត់យកហើយអញ្ចឹងវាខុសគ្នាទៅតាមនឹងទេអ្នកណាដែលគេបើទីផ្សារវាជាទូទៅទីផ្សារសេរីអ្នកណាលក់ទាបជាងគេតែនឹងមានចំណុចចាប់អារម្មណ៍ជាងគេដែរបាទបាទអ្នកណាហ៊ានឲ្យថ្លៃរៀងខ្ពស់ជាងគេគេលក់ឲ្យនៅនឹងឯងបាទបាទគឺដូចគ្នាអញ្ចឹង គ yeah. ឺជាអតចរិកម្មនៃការវាពពន់ជាមួយនឹងអាស្រ័យទៅលើអតចរិកម្មរបស់នេះលោកហើយនឹងអ្នកតេងនឹងជាស្ដែងទៀតបាទបាទហ្នឹងហើយព្រោះពេលខ្លះដោយសារតាគាត់តគាត់ខ្ល้ายគាត់គេច្រើនពេកធ្វើឲ្យគាត់បាត់បង់ឱកាសច្រើនមែនតើព្រោះប অফিসার ខ្ញុំមានអតីតជនមួយចំនួនក៏គាត់ថឹងគេអត់មានអ្នកតេងទេក្នុងពេលបច្ចុប្បន្នអញ្ចឹងគាត់តដល់ដំណាក់កាលមួយដែលគេលោកអត់កើត bmatrix មកគាត់ចង់តែងវិញគឺគេតេងបាទបាទហ្នឹងហើយ អ ba no ានឹងដែលខ្ញុំនិយាយលើកមុនពពន់ខ្ញុំទៅដេញថ្លៃហ្នឹងយើងចង់យើងចង់កេងចំណេញបាទឲ្យថ្លៃរៀងទៀបខុសគ្នាបន្តិចទេបាទបាទយើងហ៊ានឲ្យខ្ពស់អ្នកដែលឲ្យខ្ពស់គេគេយកទៅបាត់ទៅឥឡូវគេបានចំណេញទៅបាទនៅតែពេលខ្ញុំអត់ទៅអញ្ចឹងវាដូចគ្នានៅពេលដែលយើងឃើញឱកាសហើយយើងខ្ញុំគិតថារៀងលះបន្តិចនៅពេលដែលយើងឃើញឱកាសហ្នឹងបាទហ៊ានហ៊ានឲ្យតម្លៃមួយដែលយើងគិតថានឹងទទួលបានផលចំណេញយើងគំនិតថាហ្នឹងយើង ចង់បានតម្លៃដែលទាបបំផុតដែលយើងចង់បានទៅតាមយើងចង់បានណាពីមួយពីខ្លះយើងចង់បានអ្នកលក់គេអត់លួងបាទបាទប៉ុន្តែយើងមើលទៅលើថ្ងៃមុខបើ lain នឹងវាយ៉ាងម៉េចវាមានសក្តានុពលរបៀបមិនខ្លះជួយបងអាចឲ្យធីបបានថាធ្វើមិនដើម្បីយើងចោចាឲ្យតម្លៃដែលទាបបំផុតដែលអាចទៅបានហើយកុំឲ្យប៉ះពាល់អារម្មណ៍ដល់អ្នកអ្នកលក់ឬមួយក៏កុំឲ្យមានការប្រឈមគ្នាដោយសារតែដូចខ្ញុំនិយាយអញ្ចឹងអ្នកខ្លះគាត់ឲ្យ ខ្លាំងពេកលក្ខណៈថាគេកាត់100គាត់ឲ្យតែ40 50ដល់ពេលអញ្ចឹងអ្នកលក់ខ្លះគាត់ឆេវដល់ពេលអញ្ចឹងអ្នកលក់ក៏អត់មានឱកាសក្នុងការលក់អីបានហើយទាំងអ្នកទិញក៏បាត់ឱកាសក្នុងការវិនិយោគបាទអញ្ចឹងចម្ពោះសំណួរមួយនេះគឺពាក់ព័ន្ធជាមួយនៅអតចរិតនឹងអ្នកលក់បាទនឹងអតចរិតអ្នកទិញបាទដែលគាត់អត់មាន preference អត់មានឯកសារយងបាទធ្វើអីដើម្បីឲ្យបានយងពីព្រោះអ្នកទិញជួនទៅតម្លៃទីផ្សាររបស់គាត់ដែលគាត់ចង់ទិញហ្នឹងបាទ វាជាតម្លៃមួយដែលវាទៀតពេកបាទអ្នកលក់គាត់ចង់លក់តម្លៃដែលធូហ្នឹងហ่ะក៏ប៉ុន្តែសម្រាប់អ្នកទិញវានៅតែពោះបាទបាទអញ្ចឹងវានៅតែអត់ត្រូវគ្នាហើយពេលខ្លះដាក់ទៅជូនទៅគុំនេះជប់នេះឆ្លោះនេះបដោយមិនដែរអញ្ចឹងអឺអ வை ដែលជាយបល់របស់ខ្ញុំណាបាទគួរតែទៅរកអ្នកបាយតម្លៃបាទបាទរកអ្នកបាយតម្លៃរកអ្នកបាយតម្លៃយកអឯកសារមកមើលនេះជាពិសេសអ្នកលក់ហ្នឹងហ្មងបាទ ទ okay. so that... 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 <halat> that... ៅវាយតម្លៃឲ្យគេចេញវាយតម្លៃមកសិភើវាយតម្លៃមកហើយយើងប្រៀបគេថាឥឡូវយើងនេះជាយីតម្លៃទីផ្សារដែលយើងមានបាទយើងអាចចរចាយ៉ាងម៉េចណាគាត់លក់យ៉ាងម៉េចអានឹងយើងមានយើងមានមូលដ្ឋាននៃការចរចាហ្នឹងបាទបាទហើយបើសិនជាតម្លៃទីផ្សារម្នាក់ដាក់ខ្ពស់ម្នាក់ដាក់ទាបគាត់តម្លៃទីផ្សាររៀងខ្លួនហ្នឹងអ្នកទិញចង់បានទៀតអ្នកលក់ចង់បានខ្ល័យបាទបាទសំបីតើឯកសារសិភើវាយតម្លៃហ្នឹងចេញមកមួយហើយណាខ្ញុំមានបទពិសោធន៍តទល់អ្នកទិញគាត់ថា ហឹមវាយតម្លៃនេះឲ្យខ្ពស់ពេជ្រហើយដល់ពេលអ្នកម្ចាស់គាត់ថាហឹមតម្លៃជីផ្សាអីប៉ណ្ណឹងទាបពេជ្រហើយតម្លៃគេដាក់លក់ប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងហ្នឹងឯងដែលជាហេតុផលដែលពួកគាត់មានច្រឡោះដែលខុសគ្នាតម្លៃដែលគាត់យល់ថាជាតម្លៃជីផ្សាណាបាទបាទក៏ប៉ុន្តែយើងត្រូវតែមានអីមួយដើម្បីជាចំណុចរួមយោងយកមកវិភាគសានេះថាហ្នឹងវាគួរតែយ៉ាងម៉េចចុះពួកដោយសារជាអ្នកខ្លះគាត់ទៅការទិញលក់ហ្នឹងគឺថ្មីឬក៏អ្នកខ្លះគាត់មិនដ ਾਇ ដឹងថាអូមានមានសេវាកម្មវាតម្លៃនឹងមានរបាយការណ៍វាតម្លៃឲ្យវាមានភាពផលលំអិតដែលអាចយកធ្វើជាអក្សរយោងបានហ្នឹងបងហើយអ្នកខ្លះគេគាត់ថាការវាតម្លៃមិនស្រួលអស់លុយរាប់ពាន់រាប់ម៉ឺនហ្នឹងចឹងទៅគឺអាការវាតម្លៃមែនតើអស់ប្រហែលប៉ុណ្ណាទៅបងវាតម្លៃមែនទៅគឺទៅតាមលឺអាចចរចាទ្របទេបាទចរចាទូចធម្មតាយើងមានមីនីមមហ្វីហ្នឹង170ដុល្លារហ្នឹងបាទបាទហើយយើងវិនិយោគសម្រាប់រយៈពេលវែងអស់លុយច្រើនដូចប៉ុណ្ណឹងរឿងអីយើងមិនហ៊ានឲ្យបាទជាម្សិលណាក់ទ បាទបាទឥឡូវមុននឹងចចចាខ្ញុំចាប់អារម្មណ៍ឲ្យតម្លៃនេះតែខ្ញុំសូមឲ្យអ្នកងារ៣តម្លៃគេទៅ៣តម្លៃអាចចំណាត់ទ្របនឹងមួយដើម្បីខ្ញុំដឹងថាតម្លៃយ៉ាងម៉េចយ៉ាងម៉េចយើងយកមូលដ្ឋានយើងមើលមកចិត្តគ្នាបាទបាទអញ្ចឹងបើសិនជាបងប្អូនដែលចាប់អារម្មណ៍ផ្នែកវាយោគឬអាចចំណាត់ទ្របចង់ដឹងពីសេវាវាតម្លៃអាចតំណងមកអ្នកងារដែលមានអាញ្ញាបានឬក៏អ្នកវាតម្លៃដែលមានអាញ្ញាបានដែលជាសមាជិករបស់ សមាគម CVA ឬក៏អាចតកតងមក CVA ផ្តដើម្បីសួរព័ត៌មានឲ្យបានព័ត៌មានអំពីអ្នកវិនិយោគបាទហ្នឹងហើយបើមិនមែនតើយើងគួរតាចាយដូចលើនឹងដោយសារតែលុយការវិនិយោគវាហ rob 10000ហ rob 100000ដុល្លារអញ្ចឹងអាការចំណាយហ្នឹងវាប្រៀបធៀបជាមួយនឹងទំហំវិនិយោគវាតិចមែនតើបាទហើយវាជួយការពារគាត់កុំឲ្យមានបញ្ហាដូចបងលើកឡើងហ្មងអញ្ចឹងគុំលាតនៃការ ប្រមព្រៀនហ្នឹងតម្លៃនឹងហើយត្រូវមិនត្រូវហ្នឹងគឺវាឆ្ងាយគ្នាមែនតែនបាទបាទអញ្ចឹងខ្ញុំគាត់ថាជាវាជាអឺតម្លៃវិជីវៈមួយដែលគួរតែចំណាយបាទទី1ចំណាយទៅលើប្របាការវាតម្លៃបាទអ្នកបើតម្លៃទី2មេធាវីបាទនេះដើម្បីរៀបចំកុងត្រាបាទទី3ធន ieg ាបាទ fee តិចតួចឲ្យផ្សេងផ្សេងដែលយើងដាក់លុយទៅធន ieg ាទូទាត់តាមធន ieg ាចំណេញ will ចេញភាពជាក់លាក់នៅលើនឹងពីពួកអេធនាគារគាត់មានការកំណត់នៅក្នុងការចេញលុយចូលលុយទៅណាធ្វើអីចឹងហ្នឹងណាបាទហើយយើងបូកជាមួយនឹងកុងត្រាបន្ថែមទៀតហ្នឹងគឺយើងមានទំនុកចិត្តដែរបាទជាមួយទីតើតើជាមួយអាចารย์ណត្រប់មានជានប្រភេទសម្រាប់សម្រាប់សម័យកាដែលសេដ្ឋកិច្ចអត់សូវល្អបងគាត់ថាប្រភេទណាដែលយើងគូតាពីយោគឲ្យបានផលរយៈពេលវែងគួសហិងគេបាទអាហ្នឹង អឺបើសិនជាយើងមើលអឺកាលពីជំនាន់មុនបាទរហូតមកដល់បច្ចុប្បន្នអ្នកមានតែគាត់កំពុងតែទទួលផលហ្នឹងណាបាទគឺគាត់វាញយទៅលើអចលនទ្រព្យដែលមានចំនួនបាទបាទដែលមានចំនួនទៅវិញបាទប៉ុន្តែគឺអចលនទ្រព្យដែលមានចំនួនហើយផ្ទះជាន់ធំធំបាទបាទដោយសវិបអផាតម ೆಂಟ್ ណាអޮហ្វ is អឺហាងណាឃ្លាំងដែលជួលបាន រោងចាក់ដែលជួលបានឲ្យមានចំណូលបាទវាច្រើនដោយសារតែចំណូលហ្នឹងគឺគេប្រើយកចំណូលមកផ្នែកដើម្បីយកទៅទូទាត់បាទផ្នែកយើងហៅចិត្តវិទ្យាឬក៏គៀងគោຝាន់មកពីខាងក្រៅមូលធនមកពីខាងក្រៅដើម្បីគាត់យកមកគុំជាមួយនឹងមូលធនដែលគាត់មានយកមកទិញបាទបាទដើមទុនគាត់មានយកមកទិញអញ្ចឹងកតាចំណូលហ្នឹងវាដើរតួសំខាន់នៅក្នុងការ ប្រ៉ះចរនសាច់ប្រាក់របស់គាត់បាទបាទតែដោយឡែកអឺនេះគឺជាការវិនិយោគរយៈពេលវែងបាទខ្ញុំមានសំណួរមួយទៀតភ្ជាប់ជាមួយនឹងអឺការវិនិយោគទៅលើប្រភេទអាចរណត្របមួយណាបាទណេះដែលល្អបាទអ្នកខ្លះគាត់ទៅមើលសភៅមើលឯកសារមើលវីដេអូពីការវិនិយោគនៅសូក្រាវសូក្រាវបាទនៅអាមេរិកសំបូរបាទបាទគេហៅថាធ្វើមុខដើម្បី ម um. okay, okay. okay. no. uh, okay. uh, ានបានពីអចលនទ្រព្យដោយមិនប្រើលុយខ្លួនឯងហ្នឹងប្រយ័ត្នហ្នឹងហ្នឹងទៅប្រយ័ត្នវិាយតាមពិតតវដ្ឋប្រធានបងចង់ចង់ងាយមកបងលើវីដេអូក្រោយមកពេញហ្មងដេសាតាខ្ញុំគិតថាងាយឥឡូវប្រហែលងាយអត់តនេះព្រោះពេលវេលាវាវិញពេកសម្រាប់ប្រធានប័ត្រនេះបាទប៉ុន្តែ top ពីនេះល្អមែនតើអូខេអូខេអញ្ចឹងយើងនឹងលើកយកទៅប្រធានប័ត្រក្រោយទៀតពាក់នៅទៅនឹងវិនិយោគអចលនទ្រព្យនៅសក្កែវ អឺមកអនុវត្តនៅស្ម័យវាយ៉ាងម៉េចហ្នឹងយងគួរតែដឹងដែរបាទបាទពីព្រោះការអនុវត្តទៅវាមិនត្រូវខាតពេលខាតលុយរបស់យើងហើយធ្វើឲ្យយើងបាក់ស្បាតទៀតបាទធ្វើសំខាន់ព្រោះយើងបាក់ស្បាតបាក់ស្បាតយើងមានឱកាសណាទៅចំណិញទៅទទួលបានផលអត្ថប្រយោជន៍ពីទីផ្សារច្រើនដែរបាទព្រោះ2018ដល់19គោលគំនិតរបៀប អើវិញ្ញោបិសុខរៈហ្នឹងឃើញមានអ្នកតា플ាយច្រើនមែនតேនហើយឥឡូវយើងឃើញចាប់ដាំមានបញ្ហាបណ្ដាលបញ្ហាហើយមានតែចូលរួមព្រោះវិធីសាស្ត្រហ្នឹងក៏ចាប់ដាំបាក់ស្បាតច្រើនហើយគាត់ធ្វើឲ្យគាត់មានអារម្មណ៍ណាវិស័យនេះអត់ល្អគាត់លែងចង់ទៅចូលរួមហើយប៉ុន្តែដូចយើងលើកឡើងហ្មងដូចបងលើកឡើងអញ្ចឹងនៅប្រទេសណាក៏អវិស័យហ្នឹងវា ដ ᱟ ដ ᱟ តួសំខាន់ដែរហើយសិទ្ធិភ្នាក់ងារច្រើនគឺគាត់ចេញពីវិស័យចំណាក់ទ្របដោយនៅហុងកុងដោយលោកលីកាស៊ីងអញ្ចឹងបាទហើយផ្នែកឯងសិទ្ធិវិជាចារក៏ចេញពីអចលនទ្រព្យដែរតែសំខាន់គាត់ចេះច្នៃវិធីសាស្ត្រដើម្បីឲ្យវាស៊ីជាមួយនឹងបរិបត្តិសុខយើងបាទបាទបាទដាអញ្ចឹងដីសតែពេលវីដេអូអស់ហើយអរគុណច្រើនបងហើយយើងជួបវីដេអូក្រោយនឹងអា Topping ដែរបងនិយាយមិនណាព្រោះ Topping ល្អមែនទែនបាទអរគុណអ្នកទាំងអស់គ្នាអឺអញ្ចឹង Topping ថ្ងៃនេះគឺយើងនិយាយតាក់ទង តើហើយអីបានជាយើងគួរតែវិនិយោគនៅក្នុងសម័យកាលនេះហើយដោយអ្នកទាំងអស់គ្នាបានដឹងហើយគឺដោយសារតែតម្លៃទីពចរាចរបានច្រើនហានិភ័យទីពនិងអាចទៅទូបានផលចំណេញក្នុងរយៈពេលវែងដូចនេះគុំផ្លេកតាមដាននៅវីដេអូក្រោយពពាន់ជាមួយនឹងការប្រើប្រាស់យុទ្ធសាស្ត្រក្នុងការវិនិយោគអរគុណច្រើន